bằng ní dương năng riêngអំពីពាក្យ sketch ដែលស្ថិតនៅក្នុងចំណោមពាក្យបញ្ជាមួយចំនួននៃកម្មវិធី Fusion 360 កម្មវិធី Fusion 360 របស់ Autodesk អាចប្រើមុខងារ Modeling ផ្សេងៗបានរំលឹកពីម៉ោងមុន Solid Modeling គឺជាវិធីសាស្ត្រ Modeling មួយដែលគូរគំនូរ 2D នៅលើផ្ទៃរាបស្មើហើយប្រើគំនូរដើម្បីបង្កើតរូបរាង 3D ដើម្បីបង្កើតគំនូរ 3D ផ្សេងៗបានយើងត្រូវមានចំណេះដឹងអំពីការគូរ sketch គ្រប់គ្រាន់ការ sketch អាចឃើញថាជាការគូររូបភាពឬគូររូបផ្សេងៗនៅលើក្រដាសខ្ញុំនឹងបង្ហាញពីរបៀបគូររាងផ្សេងៗដូចជាបន្ទាត់រង្វង់និងចតុកោណកែងនៅលើកុំព្យូទ័រហើយបន្ទាប់មកបង្កើតជាគំរូ 3D នៅពេលដំណើរការកម្មវិធី Fusion 360យើងអាចឃើញផ្ទាំងអេក្រង់ដូចខាងក្រោមនេះដើម្បីគូរ sketch យើងត្រូវតែបញ្ចូលទម្រង់គំនូរ sketch mode យើងអាចបញ្ចូលទម្រង់គំនូរ sketch mode ដោយជ្រើសរើសយកពី Create ដែលមានទីតាំងនៅក្នុងចំណោមពាក្យបញ្ជាឬ command ផ្សេងៗនៅក្នុង menu bar នៅផ្នែកខាងលើយើងអាចបញ្ចូលទម្រង់គំនូរ Create Sketch ដោយជ្រើសរើសយកពាក្យ Create Sketch នៅក្នុងចំណោមពាក្យ command ជាច្រើនទាំងនោះបាននៅពេលយើងជ្រើសរើស Create Sketch យើងនឹងឃើញផ្នែក 3 ដែលមានពណ៌ទឹកក្រូចផ្នែកពណ៌ទឹកក្រូចគឺជាផ្នែកដែលយើងជ្រើសរើសអាកណាមួយ X Y ឬ Z ដើម្បីគូររាង 2D ដែលយើងចង់គូរជ្រើសរើសផ្ទៃដែលត្រូវគ្នាដើម្បីគូសគំនូរ sketch នៅលើផ្ទៃ XZ ដែលមានអក្សរ X និង Z យើងជ្រើសរើសផ្ទៃដែលបង្ហាញដោយបន្ទាត់ពណ៌ខៀវនិងក្រហមដើម្បីគូសរូបនៅលើផ្ទៃ XY ដែលមានអក្សរ X និង Y យើងជ្រើសរើសយកផ្នែក XY ខ្ញុំនឹងគូរ sketch ថ្មីនៅលើផ្ទៃ XY ដែលមានអក្សរ X និង Y នៅពេលយើងជ្រើសរើសផ្ទៃដើម្បីគូរ sketch ផ្ទៃដែលត្រូវគ្នាត្រូវបានមើលបញ្ឈរពីកំពូលទៅបាតប៉ូលគឺស្ថិតក្នុងសភាពរាបស្មើហើយប្រសិនបើក្រឡេកមើលផ្នែកខាងលើយើងអាចមើលឃើញថា Solid Modeling បានផ្លាស់ប្ដូរទៅ Command ដែលប្រើក្នុងទម្រង់គំនូរឬ Sketch Mode ប្រសិនបើយើងមានការភ័ន្តច្រឡំថាតើវាជាទម្រង់ Sketch Mode ឬមិនមែននៅពេលកំពុងធ្វើ Modeling នោះសូមប្រើវិធីនេះដើម្បីបែងចែកភាពខុសគ្នានៅពេលយើងបញ្ចូលទម្រង់គំនូរ Sketch Mode យើងនឹងឃើញផ្នែកថ្មីមួយថា Sketch នៅក្នុង Menu Bar ផ្នែកខាងលើនិង Finish Sketch Icon នៅចុងខាងស្ដាំនៃ Menu Bar វិធីនេះយើងអាចដឹងថាវាជាទម្រង់ Sketch Mode ឬមិនមែនបានហើយយើងមកមើល Icon នៅក្នុង Menu Bar នៅផ្នែកខាងលើក្នុងទម្រង់គំរូ Sketch Mode Icon នៅក្នុង Menu Bar នៅផ្នែកខាងលើអាចបែងចែកជា3ប្រភេទធំៗមាន Create Bar ដែលមានពាក្យបញ្ជាដើម្បីគូសវត្ថុដូចជាចតុកោណរង្វង់ជាដើមទី2 Modify Bar មាន Command ដែលប្រើដើម្បីកែប្រែគំនូរ Sketch ដែលបានគូររួចទី3គឺ Constraint
Constraint ត្រូវបានប្រើដើម្បីកែប្រែរូបរាងដែលបានគូសក្នុងទីតាំងជាក់លាក់ឬកែទំហំរបស់វា យើងមករៀនឲ្យលម្អិតពីពាក្យ create នៅពេលយើងចុច create នៅលើ menu bar នៃផ្នែកខាងលើយើងនឹងឃើញ command ផ្សេងៗទៀត command ដែលស្ថិតនៅផ្នែកខាងលើនៃពាក្យ create គឺជា command ដែលប្រើនៅពេលគូសរាង ឧទាហរណ៍ command line ត្រូវបានប្រើដើម្បីគូសបន្ទាត់ command rectangle ត្រូវបានប្រើដើម្បីគូសចតុកោណកែងឬការ៉េ និង command circle ត្រូវបានប្រើដើម្បីគូសរង្វង់ ហើយ command ដែលប្រើសម្រាប់គូសរាងនិងបន្ទាត់ផ្សេងៗគឺមានទីតាំងនៅខាងលើ នៅផ្នែកទី2 command mirror គឺជាពាក្យដែលប្រើដើម្បីចម្លងរូបរាងដែលបានគូស ពាក្យ circular pattern និង rectangular pattern ត្រូវបានប្រើដើម្បីគូសរាងក្នុងទម្រង់ជាក់លាក់មួយ ពាក្យ project/include គឺជាពាក្យសម្រាប់គម្រោង ហើយពាក្យ sketch dimension ដែលមានទីតាំងនៅខាងចុងគឺជាពាក្យ command ដែលសរសេរវិមាត្រយ៉ាងត្រឹមត្រូវនឹងរូបរាងដែលបានគូស អ្នកអាចគិតពី command create ដែលយើងត្រូវប្រើដើម្បីគូសរូបរាងណាមួយ បន្ទាប់មកយើងមកមើលពាក្យ modify វិញម្ដង ពាក្យ modify គឺជា command ដែលកែប្រែរាងដែលគូសក្នុង sketch រួច ឧទាហរណ៍ ពាក្យ modify គឺជា command ដែលកែប្រែរូបរាងដែលបានគូសពីមុន ដូចជាការធ្វើឲ្យមានគែមនៃរូបរាង ឬពង្រីករាងនៅចន្លោះពេលណាមួយ បន្ទាប់ទៀតនោះគឺពាក្យ constraint command ទាំងនេះបង្ហាញជាពណ៌ក្រហម command constraint គឺជា command ដែលប្រើដើម្បីជួសជុលរូបរាងដែលយើងបានគូសហើយនៅក្នុងទីតាំងជាក់លាក់ណាមួយ ឬ fix ទំហំរបស់វា តែមិនមែនជាការគូសឬកែប្រែរូបរាងនោះទេ នៅក្នុងម៉ោងនេះយើងនឹងរៀនពីពាក្យ create យើងមកអនុវត្តពាក្យ line ដែលមានទីតាំងនៅខាងលើគេបំផុត សូមជ្រើសរើសពាក្យ line នៅពេលយើងជ្រើសរើសពាក្យ line នោះម៉ៅ console នឹងលេចចេញឡើងជា line icon ចុចប៊ូតុងម៉ៅខាងឆ្វេងនៅកន្លែងណាមួយក៏បានដែរនៅលើអេក្រង់ សូមចុច ចុច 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 ចុចលើប៊ូតុងម៉ៅខាងឆ្វេង ប្រសិនបើយើងចុចលើប៊ូតុងម៉ៅខាងឆ្វេងយើងនឹងឃើញ line មួយលេចចេញឡើងនៅក្នុងផ្នែកនោះ បញ្ចប់ពាក្យ line ដោយចុចលើ icon ដែលមានរាងមូល យើងអាចឃើញថាពាក្យ command ត្រូវបានបញ្ចប់នៅពេលដែលបន្ទាត់ចុងក្រោយត្រូវបានភ្ជាប់ទៅចំណុចដែលវាបានចាប់ផ្ដើមដំបូងបើយើងមើលមកលើម៉ៅ console ពាក្យថា line នៅតែបន្តដំណើរការស្របគ្នានេះដែរយើងអាចចុច ចុច ចុចលើដោយប្រើប៊ូតុងម៉ៅខាងឆ្វេងដែលយើងមើលបន្ទាត់បន្ថែមកំពុងត្រូវបានបង្កើតនោះ ជ្រើសរើស icon រូបគ្រីសនេះហើយបញ្ចប់ការគូស line តែ command line នៅតែត្រូវអាចបន្តគូសបានទោះបីចុចបញ្ចប់ក៏ដោយបើចង់ឈប់គូសតែម្ដងយើងត្រូវចុច escape នៅលើ keyboard
បើយើងចុចបិទវាហើយមិនថាយើងចុច mouse ប៉ុណ្ណាទេក៏ line នៅមិនអាចគូរឬបង្កើតបាននោះដែរដោយដែលយើងបានឃើញ command line នៅកន្លែងពាក្យ create ជាធម្មតាត្រូវប្រើដើម្បីគូរបន្តត្រង់មានមុខងារស្ងាត់លាក់នៅកន្លែងពាក្យ line បន្ទាប់ពីជ្រើស command line រួចមកយើងចុចលើ mouse ខាងឆ្វេងដើម្បីគូសឡើងប្រសិនបើយើងបន្តចុច mouse ឲ្យជាប់ហើយផ្លាស់ទីវាយើងនឹងឃើញខ្សែកោងមួយកំពុងត្រូវបានគូរប្រសិនបើយើងចុចនិងផ្លាស់ទី mouse យើងអាចឃើញថាខ្សែកោងមួយត្រូវបានគូសដែលមិនមែនជាបន្តត្រង់នោះទេcommand line អនុញ្ញាតឲ្យយើងគូសបន្តត្រង់ឬខ្សែកោងបានយ៉ាងងាយស្រួលខ្ញុំនឹងបង្ហាញពីរបៀបលុបគំនូរ sketch ដែលបានគូររួចដើម្បីលុបគំនូរ sketch សូមចុចគំនូរ sketch ដែលយើងចង់លុបដោយប្រើ mouse ឬអូស mouse ដើម្បីជ្រើសរើសរូបរាងហើយបន្ទាប់មកចុច delete នៅលើ keyboard ដើម្បីលុបគំនូរ sketch ដែលបានជ្រើសរើសប្រសិនបើយើងចង់បានគំនូរ sketch ដែលបានលុបត្រឡប់មកវិញសូមចុច Ctrl Z នៅលើ keyboard ហើយ sketch ដែលបានលុបនោះនឹងត្រូវបានត្រឡប់ទៅស្ថានភាពពីមុនរបស់វាវិញខ្ញុំនឹងលុបគំនូរ sketch ទាំងអស់ដែលខ្ញុំបានអនុវត្តពីមុនជ្រើសរើសគំនូរ sketch ទាំងអស់ដែលយើងចង់លុបដោយអូស mouse រួចចុច delete នៅលើ keyboard ដើម្បីលុបបន្ទាត់ឥឡូវនេះយើងមកអនុវត្ត command rectangle នៅកន្លែងពាក្យ create command line ដំបូងដែលយើងអនុវត្តនោះគឺជា command តែមួយប៉ុណ្ណោះប៉ុន្តែ command rectangle វិញគឺមានបែងចែកជា3ប្រភេទវាមានបែងចែកជា two point rectangle, three point rectangle, center rectangle យើងមកអនុវត្តពីរបៀបដែល command rectangle នីមួយៗគូសចតុកោណកែងជ្រើសរើស two point rectangle ដែលមានទីតាំងនៅខាងលើគេបំផុតដូចគ្នានឹងពេលប្រើ command line ដែរ two point rectangle icon នឹងលេចឡើងនៅជាប់នឹង mouse cursor វិធីនេះយើងអាចពិនិត្យឃើញពីដំណើរការរបស់ command two point rectangle បាននៅខណៈនេះសូមចុច mouse និងផ្លាស់ទីវាបន្ទាប់ពីចុច mouse យើងអាចឃើញថាចតុកោណមួយត្រូវបានបង្កើតនៅពេលដែលយើងចុច mouse ពីរដងធ្វើនៅរឿងដូចគ្នាសូមចុចវាម្ដងទៀតដោយជ្រើសរើសចំណុច2យើងអាចឃើញថាចតុកោណកែងមួយត្រូវបានបង្កើតឡើងដោយឆ្លងកាត់ចំណុចដែលត្រូវគ្នាតាមវិធីនេះ command two point rectangle គឺជា command ដែលគូរចតុកោណកែងដោយប្រើពីរចំណុចបន្ទាប់មកសូមក្រឡេកមើល command three point rectangle ដែលមានទីតាំងនៅផ្នែកខាងលើទី2នៅកន្លែងពាក្យ rectangle command two point rectangle ជ្រើសរើសពីរចំណុចដើម្បីគូសចតុកោណខណៈដែល command three point rectangle បង្កើតចតុកោណដោយជ្រើសរើស3ចំណុចម្ដងទៀតយើងចុចយើងឃើញថាចតុកោណកែងត្រូវបានបង្កើតដោយធ្វើការចុចសរុបចំនួន3ដងលើកនេះវិញ
យើងនឹងរៀនអំពី Command Center Rectangle នៅក្នុងចំណោម Command Rectangle. Select Center Rectangle ហើយយើងត្រូវចុចគូសវាដូចនេះ នៅពេលដែលយើងប្រើ 2 point rectangle ឬ 3 point rectangle គឺយើងគូសចតុកោណកែងចេញពីចំណុចកែងមុន ចំណែកឯ Center Rectangle វិញយើងគូសចតុកោណកែងចេញពីចំណុចកណ្ដាលមុន ចំណុចសំខាន់នៅត្រង់នេះគឺថាយើងអាចគូសចតុកោណតាមវិធីផ្សេងៗរួមទាំង Command 2 point rectangle, Command 3 point rectangle និង Command Center Rectangle. ចតុកោណកែងដែលគូសដោយ Command 2 point rectangle និងចតុកោណកែងដែលគូសដោយ Command 3 point rectangle មានរបៀបគូសខុសគ្នា ប៉ុន្តែចតុកោណកែងដែលបានបង្កើតដោយប្រើ Command 2 point rectangle, 3 point rectangle និង Center Rectangle មានរាងជាចតុកោណកែងដូចគ្នា នៅពេលធ្វើគំរូ Modeling នៅថ្ងៃក្រោយ យើងមិនចាំបាច់ប្រើ Command 2 point rectangle ឬ 3 point rectangle នោះទេ ប៉ុន្តែយើងអាចបង្កើតចតុកោណបានដោយប្រើវិធីសាស្ត្រណាមួយដែលមានប្រសិទ្ធភាពបំផុតក្នុងចំណោមវិធីសាស្ត្រទាំង3អាស្រ័យទៅលើស្ថានភាពនិងការគិតជាក់ស្ដែង ដើម្បី Cancel Command Rectangle សូមចុចលើ Escape នៅលើ keyboard. ដើម្បីលុបរូបរាងទាំងអស់ដែលយើងបានគូសកំពុងអនុវត្ត អូសម៉ៅលើរូបទាំងអស់នោះ ហើយចុចពាក្យ Delete នៅលើ keyboard ដើម្បីលុបពួកវា លើកនេះយើងនឹងរៀនអំពី Command Circle ដែលមានទីតាំងទី3នៅផ្នែកខាងលើគេនៅក្នុងចំណោម Command Create. Command Circle គឺជា Command ដែលប្រើសម្រាប់គូសរង្វង់ ហើយយើងអាចប្រើ Command នេះដើម្បីគូសរង្វង់បានតាម5របៀប ក្នុងចំណោម Command Circle ដំបូងគេដែលយើងនឹងមកអនុវត្តគឺ Command Center Diameter Circle. នៅពេលយើងចុច Command Center Diameter Circle នោះ icon នឹងបង្ហាញជាប់នៅ Mouse Console ដូច Command មុនៗដែរ នៅក្នុងស្ថានភាពនេះយើងចុច ប្រសិនបើអ្នកចុច Mouse ចំនួន2ដង នោះចំណុចកណ្ដាលនៃរង្វង់នឹងត្រូវបាន Select ពេលដែលអ្នកចុច Mouse លើកដំបូង នៅពេលអ្នកចុច Mouse ជាលើកទី2 អ្នកនឹងអាចបញ្ជាក់អង្កត់ផ្ចិតនៃរង្វង់ ដូចនេះយើងអាចគូសរង្វង់បានដោយបញ្ជាក់ពីចំណុចកណ្ដាលនិងអង្កត់ផ្ចិតនៃរង្វង់បានដោយចុច Mouse 2ដង ទី2 យើងមកអនុវត្ត Command 2 point circle ដែលមាននៅក្នុងចំណោម Command Circle. ខ្ញុំសូមបង្ហាញនូវឧទាហរណ៍នៃ Command 2 point circle. យើងឃើញថារង្វង់មួយត្រូវបានគូសតាមរបៀបស្រដៀងគ្នាទៅនឹង Command ទី1របស់យើងដែរ ចំណុចខុសគ្នារវាង Command ទី1និង Command ទី2 នោះគឺ Center Diameter Circle ត្រូវបានគូសចេញពីចំណុចកណ្ដាលមុន ចំណែកឯ Command 2 point circle គឺគូសដោយប្រើពីចំណុចដែលឆ្លងកាត់នៃរង្វង់ យ៉ាងទៀតយើងអាចមើលឃើញថាយើងអាចគូសរង្វង់ដោយជ្រើសរើសអង្កត់ផ្ចិតបាន ចំណុចសំខាន់នៅត្រង់នេះគឺថាយើងអាចគូសរង្វង់បានដោយប្រើរបៀបផ្សេងៗគ្នា យើងមកអនុវត្ត Command ទី3ដែលមាននៅក្នុងចំណោម Command Circle គឺ Command 3 point circle. ខ្ញុំនឹងគូសរង្វង់មួយដែលជ្រើសរើសយក Command 3 point circle. យើងចុច Mouse ចុចម្ដងទៀត យើងអាចជ្រើសរើស3ចំណុចសរុប ហើយយើងនឹងឃើញថារង្វង់មួយត្រូវបានគូសដោយ3ចំណុចនោះ
យើងអាចមើលឃើញបានថារង្វង់ដែលយើងចង់បានត្រូវបានគូរដោយប្រើ3ចំណុចក្រឡេកមកមើលលើអេក្រង់រង្វង់មានរាងមូលដូចគ្នាដូច្នេះយើងពិបាកក្នុងការប្រាប់ថាតើមួយណាត្រូវបានគូរដោយប្រើ command 2-point circle ហើយមួយណាត្រូវបានគូរដោយប្រើ command 3-point circle ដូចនេះទោះបីជារបៀបក្នុងការគូរមានភាពខុសគ្នាពិតមែនតែរង្វង់ដែលបានគូរមកគឺដូចគ្នាខ្ញុំនឹងចុច escape នៅលើ keyboard ដើម្បីដោះ command វិធីសាស្ត្រក្នុងការរករង្វង់ដែលបានគូរគឺដូចគ្នាទៅនឹងពេលរៀន command ពីមុនមកដែរគឺយើងអាច select ទៅលើរង្វង់ណាដែលយើងចង់លុបហើយចុច delete នៅលើ keyboard ឬយើងអាច select រង្វង់ទាំងអស់ហើយចុច delete ដើម្បីលុបទាំងអស់ក៏បានដែរលើកនេះយើងនឹងមកអនុវត្ត command 2 tangent circle ដែលជា command ទី4នៅក្នុងចំណោម command circle បន្ទាប់ពីជ្រើសរើស command 2 tangent circle យើងនឹងចុច mouse លើអេក្រង់បន្ទាប់ពីបានជ្រើសរើស 2 tangent circle រួចហើយយើងអាចចុចលើអេក្រង់ហើយយើងឃើញថាมันមានការផ្លាស់ប្ដូរអ្វីនៅលើអេក្រង់នោះទេ command 2 tangent circle គឺជា command ដែលប្រើក្នុងករណីពិសេសចុច escape នៅលើ keyboard ហើយបន្ទាប់មកគូសចតុកោណចែងដោយប្រើ command 2-point rectangleបន្ទាប់ពីគូសរាងចតុកោណរួចចុច escape នៅលើ keyboard ហើយជ្រើសរើស command circle និង 2 tangent circle ពី command create ប្រសិនបើយើងផ្លាស់ទី mouse លើបន្ទាត់ចតុកោណដែលបានគូរយើងនឹងឃើញថាបន្ទាត់ផ្លាស់ប្ដូរពណ៌ទៅជាពណ៌ខៀវបែបនេះហើយ command 2 tangent circle គឺជាវិធីបង្កើតរង្វង់ដោយប្រើបន្ទាត់ត្រង់ខ្ញុំនឹងចុច mouse លើបន្ទាត់ត្រង់ការចុចលើបន្ទាត់ត្រង់មួយហើយចុចលើបន្ទាត់ត្រង់មួយទៀតនឹងគូសរង្វង់ដែលកាត់បន្ទាត់ត្រង់ដែលបានជ្រើសរើសទាំងពីរចុចលើបន្ទាត់ត្រង់ម្ដងទៀតយើងអាចមើលឃើញថាបន្ទាត់ត្រង់ដែលបានជ្រើសរើសពីរនិងរង្វង់ដែលយើងកំពុងព្យាយាមគូសគឺវាមានទំនាក់ទំនងជាមួយគ្នាចុចលើបន្ទាត់ត្រង់ម្ដងទៀតរួចចុចលើបន្ទាត់ត្រង់យើងនឹងឃើញថាអាចគូសរង្វង់ភ្ជាប់ទៅបន្ទាត់ត្រង់ដែលជ្រើសរើសបានបែបនេះហើយ command 2 tangent circle ជា command ដែលប្រើដើម្បីគូសរង្វង់ភ្ជាប់ពីរក្នុងចំណោម command circle យើងនឹងមកអនុវត្ត command ចុងក្រោយគេគឺ 3 tangent circle ប្រសិនបើយើងជ្រើសរើស command circle ឬ 3 tangent circle នៅក្នុង command create ហើយបន្ទាប់មកចុចលើអេក្រង់នោះមិនមានការផ្លាស់ប្ដូរដោយ command 2 tangent circle ដែរសម្រាប់ 3 tangent circle សូមបង្កើតចតុកោណកែ random ដោយប្រើ rectangle និង 2-point rectangle ក្នុង command create ហើយបន្ទាប់មកអនុវត្ត 3 tangent circle នៅក្នុង command create ជ្រើសរើស command circle និង 3 tangent circle ដូចនឹង command 2 tangent circle ដែរប្រសិនបើយើងផ្លាស់ទី mouse cursor ទៅបន្ទាត់ត្រង់នៃចតុកោណយើងនឹងឃើញពណ៌នៃផ្នែកនោះផ្លាស់ប្ដូរទៅជាពណ៌ខៀវខ្ញុំនឹងជ្រើសរើសបន្ទាត់ត្រង់ម្ដងមួយសូមចុចបន្ទាត់ត្រង់
នៅពេលយើងជ្រើសរើសបន្តត្រង់ចំនួន3យើងនឹងអាចឃើញថារង្វង់មួយត្រូវបានបង្កើតឡើងដោយស្របទៅនឹងបន្តត្រង់ដែលបានជ្រើសរើសមួយទៀតសូមចុចបន្តត្រង់ចុចយើងនឹងឃើញថារង្វង់ថ្មីត្រូវបានបង្កើតដោយភ្ជាប់ទៅនឹងបន្តត្រង់ទាំង3ដែលបានជ្រើសរើសដោយជ្រើសរើសបន្តត្រង់ដូចគ្នារង្វង់ត្រួតលើគ្នាហើយមើលទៅដូចជារង្វង់តែមួយយើងមកអនុវត្ត command 3 tangent circle ម្ដងទៀតដោយជ្រើសរើស command create rectangle 2 point rectangle ហើយគូសឡើងវិញដោយចតុកោណកែង random នៅកន្លែង command create ជ្រើសរើស circle 3 tangent circle ចុចលើបន្តត្រង់1 2 3យើងអាចឃើញថារង្វង់មួយត្រូវបានបង្កើតនៅពេលដែលបន្តត្រង់3ត្រូវបានជ្រើសរើសដូចគ្នានឹងបន្តត្រង់1 2 3យើងអាចឃើញថារង្វង់មួយត្រូវបានបង្កើតឡើងដោយប៉ះនឹងបន្តត្រង់3សូមចុចលើបន្តត្រង់ម្ដងទៀតបើយើងគូសរង្វង់ដោយប្រើ command 3 tangent circle យើងនឹងអាចមើលឃើញថារង្វង់ដែលស្មើនឹងបន្តត្រង់3ត្រូវបានបង្កើតចុច escape នៅលើ keyboard ជ្រើសរើសរូបរាងទាំងអស់ដែលយើងបានគូសបន្ទាប់មកចុច command delete នៅលើ keyboard ដើម្បីលុបរូបរាងដែលបានអនុវត្តមុនពេលរៀន command R ក្នុងចំណោម command create ខ្ញុំនឹងបញ្យល់ពី shortcut ជាមុនសិនប្រសិនបើយើងក៏លេខមើល command create យើងនឹងឃើញអក្សរធំសរសេរនៅជាប់នឹង command គន្លឹះទាំងនោះផ្ទុយទៅវិញមាន command ដែលមិនត្រូវបានសរសេរដោយអក្សរធំដូចជា rectangle ជាដើមមាន command ដែលសរសេរដោយអក្សរធំក្នុងចំណោម command circle យើងអាចឃើញថា command create diameter circle ត្រូវបានសរសេរដោយអក្សរ C អក្សរធំទាំងនេះអាចត្រូវបានគេថាជា shortcut ដែលប្រើនៅលើ keyboard ដើម្បីកាត់បន្ថយពេលវេលាធ្វើការនៅពេលធ្វើ modeling នៅពេលអ្នកគូស sketch ប្រសិនបើយើងបន្តធ្វើ modeling ដោយ select លើពាក្យ line ក្នុង create ដើម្បីគូសបន្តត្រង់ហើយបន្ទាប់មកចុចលើ rectangle និង 2 point rectangle នៅក្នុង create ដើម្បីគូសចតុកោណនោះយើងអាចនឹងស៊ីពេលក្នុងឡុងពេលធ្វើ modeling នោះនៅរាល់ពេលដែលយើងចូលទៅប្រើ command ម្ដងយើងត្រូវចុច command នីមួយៗក្នុង create ដោយប្រើ mouse ដើម្បីដំណើរការវាដែលនាំឲ្យយើងហត់នឹងចុចប្រើវានឹងជាពេលទោះបីជាយើងមិនជ្រើសរើស command ណាមួយក្នុង command create ក៏ដោយក៏យើងអាចដំណើរការ command ដោយប្រើ shortcut អក្សរធំដែលមានទីតាំងនៅខាងស្ដាំ command បានផងដែរប្រសិនបើយើងចុច L ដែលជា shortcut សម្រាប់ command line នៅលើ keyboard command នឹងត្រូវបានដំណើរការទោះបីជាយើងមិនផ្លាស់ទីឬជ្រើសរើស command line នៅកន្លែង command create ដោយប្រើ mouse ក៏ដោយចុច escape នៅលើ keyboard ដើម្បីបោះបង់ command ដែលមាននេះលើកនេះយើងនឹងដំណើរការ command 2 point rectangle ដោយ key on នៅលើ keyboard ចុច escape នៅលើ keyboard ដើម្បីបោះបង់ command ដែលមាននេះលើកនេះយើងនឹងចុច key C នៅលើ keyboard របស់យើងដើម្បីដំណើរការ command circle នៅកន្លែង create នៅពេលយើងចុច key C នៅលើ keyboard យើងអាចឃើញថា command center diameter circle ត្រូវបានដំណើរការដោយសារយើងមិនទាន់ស្គាល់ command sketch ទេដូច្នេះហើយយើងមិនចាំបាច់ទន្ទិញ shortcut ទាំងអស់នោះទេប៉ុន្តែប្រសិនបើយើងប្រើនិងធ្វើ modeling ច្រើននោះយើងនឹងអាចចាំ shortcut សម្រាប់ចូលទៅប្រើ command ដោយខ្លួនឯងបានដោយសារតែបែបនេះហើយមិនចាំបាច់ចំណាយពេលដើម្បីទន្ទិញ shortcut ឥឡូវនេះទេវាជាការល្អបំផុតប្រសិនបើអ្នកទន្ទេញចាំការប្រើ shortcut ដើម្បីចូលទៅប្រើ command ឬមុខងារទាំងអស់ដោយកាន់តែលឿននិងងាយស្រួល
ចុច Escape នៅលើ keyboard ជ្រើសរើស Sketch ដែលយើងបានអនុវត្តរួចនោះហើយលុបវាចោលលើកនេះយើងនឹងអនុវត្ត Command Arc ក្នុងចំណោម Command Create មានវិធី3យ៉ាងក្នុងការប្រើ Command Arc មាន 3 point arc center point arc និង tangent arc យើងមកអនុវត្ត Command 3 point arc Command 3 point arc អាចត្រូវបានសន្និដ្ឋានពីឈ្មោះ Command ដែលអនុញ្ញាតឲ្យយើងគូស arc ដោយជ្រើសរើស3ចំណុចនៅពេលគូសរូបរាងនៅពេលយើងផ្លាស់ទី My Cursor ទៅទីតាំងដែលមាន Command Arc នោះយើងអាចឃើញប្រអប់ដែលមានការណែនាំសម្រាប់ Command ទាំងនោះយើងនឹងអាចយល់ពីការងារកាន់តែលឿនដោយពិនិត្យមើលការណែនាំលម្អិតសម្រាប់ Command ទាំងនោះនិងធ្វើ Modeling ជ្រើសរើស Command 3 point arc សូមចុចចុច Mouse ដោយជ្រើសរើស3ចំណុចដំបូងហើយជ្រើសរើសទទឹងនៃ Arc បន្ទាប់យើងនឹងអាចឃើញថាភាពកោងនៃ Arc ត្រូវបានជ្រើសរើសសូមចុច Arc ត្រូវបានគូសដោយជ្រើសរើសចំណុចសរុបចំនួន3លើកនេះសូមជ្រើសរើស Create Arc Center Point Arc សូមចុច Command Center Point Arc ដែលនេះយើងអាចឃើញថាវាត្រូវបានគូសខុសពី Command 3 Point Arc មើលហើយចុចម្ដងទៀតដំបូងជ្រើសរើសចំណុចកណ្ដាលនៃ Arc នៅពេលយើងចុចលើកទី2យើងជ្រើសរើសប្រវែងកាំនៃ Arc បន្ទាប់មកយើងជ្រើសរើសមុំធ្វើឲ្យមានជម្រើសសរុបចំនួន3ជាថ្មីម្ដងទៀតយើងអាចគូស Arc ដោយចុច Arc ដែលនៅកន្លែង Command Create លើកនេះសូមជ្រើសរើស Command Tangent Arc ជ្រើសរើស Tangent Arc បន្ទាប់មកចុចក្នុងចំណោម Command Circle ដែលយើងបានរៀនពីមុនដូចជា 2 Tangent Circle និង 3 Tangent Circle យើងអាចមើលឃើញថាវាមិនមានការផ្លាស់ប្ដូរនៅក្នុង Command Tangent Arc នៅពេលដែលយើងចុចលើអេក្រង់នោះទេដើម្បីធ្វើការអនុវត្ត Command Tangent Arc បង្កើតចតុកោណកែងដោយប្រើ Command 2 Point Rectangle ជ្រើសរើស Command Create Arc Tangent Arc ប្រសិនបើយើងជ្រើសរើសជ្រុងនៃចតុកោណកែង Arc នឹងត្រូវបានគូសជុំវិញចំណុចនោះជាថ្មីម្ដងទៀតប្រសិនបើយើងជ្រើសរើសគែមយើងអាចគូស Arc Random បានបន្ទាប់ពីគូស Arc ប្រសិនបើក្រឡេកមើលអេក្រង់យើងនឹងឃើញមាន Icon នេះនឹងណែនាំយើងយ៉ាងលម្អិតនៅពេលរៀន Command Constraint ដែលយើងនឹងរៀននៅពេលក្រោយចុច Escape នៅលើ keyboard ដើម្បីបោះបង់ Command ដែលបានដំណើរការនិងលុបរូបរាងដែលយើងបានគូសកំឡុងពេលអនុវត្តនេះ
មានវិធីសាស្ត្រធ្វើការជាច្រើនសម្រាប់ Command Arc ដូចជា Command 3 point arc, Center point arc និង Tangent arc ប៉ុន្តែត្រូវចងចាំថាលទ្ធផលទាំងអស់លេចចេញឡើងក្នុងទម្រង់ arc យើងមកបន្តមេរៀនអំពី Command Sketch ផ្សេងទៀតលើកនេះយើងនឹងអនុវត្ត Command Polygon Command Polygon ក៏អាចគូស Polygon តាម3វិធីផងដែរជ្រើសរើស Command Circumscribe Polygon ដែលមានទីតាំងនៅខាងលើកុំចុច Mouse នៅពេលគូស Polygon ដូចបានបង្ហាញខាងក្រោមការចុចដំបូងជ្រើសរើសចំណុចកណ្ដាលនៃ Polygon បន្ទាប់មកសន្មតថាមានរង្វង់មួយនៅក្នុង Polygon ហើយរង្វង់នៅក្នុងវាមានទំនាក់ទំនងជាមួយ Polygon ម្យ៉ាងវិញទៀតវាត្រូវបានគេហៅផងដែរថារង្វង់ចរិតនៃត្រីកោណយើងអាចឃើញថា Polygon ក្នុងរាន Inscribe Circle ត្រូវបានគូស Polygon អាចគូសរូបរាងផ្សេងៗគ្នាជាច្រើនអាស្រ័យលើរបៀបដែលយើងគូសវាប្រសិនបើយើងជ្រើសរើសចំណុចកណ្ដាលម្ដងទៀតហើយផ្លាស់ទីខ្មៅ cursor នោះខ្មៅ cursor នឹងផ្លាស់ប្ដូរហើយតម្លៃប្រវែងកាំនឹងផ្លាស់ប្ដូរដូចខាងក្រោមហើយប្រសិនបើក្រឡេកទៅខាងស្ដាំនៃរូបរាងទាំងថ្មីដែលមានលេខនឹងលេចចេញឡើងមកវាមានលេខ6សរសេរនៅលើវាប្រសិនបើយើងចុចលើផ្ទាំងហើយបដូរលេខទៅជា7យើងនឹងឃើញវាគូសជា hexagon ប្រសិនបើយើងបដូរលេខដែលសរសេរជា7ទៅ3យើងនឹងឃើញថាវាត្រូវបានគូសជាត្រីកោណយ៉ាងទៀតប្រសិនបើយើងចុច Tab នៅលើ keyboard នោះវានឹងបដូរទៅផ្ទាំងដែលយើងអាចបញ្ចូលប្រវែងកាំចំនួនបញ្ឈរនិងគែមបានប្រសិនបើយើងបដូរលេខនៅក្នុងផ្ទាំងនោះទៅជា6នោះយើងនឹងឃើញលេខឆកោណឬ hexagon ហើយប្រសិនបើយើងបញ្ចូល2នោះ diagon នឹងមិនត្រូវបានគូសទេព្រោះវាមិនមានប្រសិនបើយើងបញ្ចូលលេខ3យើងអាចគូស Polygon ដែលចង់បានជារាងត្រីកោណដូចបានបង្ហាញខាងក្រោមលើកនេះជ្រើសរើស Command Inscribe Polygon ដែលមានទីតាំងនៅផ្នែកទី2នៃ Create Polygon ប្រសិនបើយើងប្រៀបធៀប Command Circumscribe Polygon និង Command Inscribe Polygon ដែលត្រូវបានគូសដំបូងយើងអាចឃើញថា Command Inscribe Polygon ដាក់រង្វង់នៅខាងក្រៅនេះគឺហៅថារង្វង់កាត់យើងអាចគូស Polygon កាត់រង្វង់បាននៅពេលគូស Polygon ចុច Tab នៅលើ keyboard រួចវាយលេខ4ដើម្បីបង្កើតការ៉េប្រសិនបើយើងបដូរលេខទៅជា7វានឹងក្លាយជា hexagon ហើយប្រសិនបើយើងបដូរលេខ15វានឹងបដូរទៅជា15កននៅក្នុងកម្មវិធីនេះដែរយើងអាចបង្កើតរូបរាង Polygon ដែលចង់បាននោះបានប្រសិនបើយើងជ្រើសរើស Command Create Polygon Add Polygon Command ទាំងនេះនឹងមិនបង្កើតពហុកោណទេប៉ុន្តែជាបន្តត្រង់ Command Add Polygon អនុញ្ញាតឲ្យយើងគូសពហុកោណដែលចង់បានជាមួយនឹងប្រវែងម្ខាងប្រសិនបើយើងបដូរលេខ6ទៅ8យើងអាចគូស Octagon បានប្រសិនបើយើងបដូរលេខ8ទៅ15យើងអាចគូស15កនបាន Command Polygon ក៏អាចត្រូវបានធ្វើ modeling តាមវិធីផ្សេងៗដើម្បីសមនឹងស្ថានភាពនីមួយៗផងដែរ
មិនមានវិធីសាស្ត្រកំណត់ឬចម្លើយត្រឹមត្រូវនៅពេលគូរស្កេចនោះទេប៉ុន្តែវាជារឿងសំខាន់ក្នុងការប្រើប្រាស់ comment ផ្សេងៗទៀតប្រកបដោយប្រសិទ្ធភាពដើម្បីគូរស្កេចឲ្យបានលឿននិងត្រឹមត្រូវនៅពេលអនាគតនៅពេលខ្ញុំគូរស្កេចជាឧទាហរណ៍នោះទោះបីជាអ្នកទាំងអស់គ្នាគូរស្កេចតាមរបៀបផ្សេងពីខ្ញុំក៏ដោយសូមប្រើ comment ផ្សេងៗប្រសិនបើយើងអាចគូរវាកាន់តែមានប្រសិទ្ធភាពចុច escape នៅលើ keyboard ដើម្បីបញ្ចប់ comment ដែលបានដំណើរការជ្រើសរើសនិងលុបរូបរាងទាំងអស់ដែលយើងបានអនុវត្តលើកនេះយើងនឹងអនុវត្ត comment ellipse ក្នុងចំណោម comment create យើងអាចគូសរូបរាង ellipse ដោយចុច mouse សរុបចំនួន3ដងសូមចុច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 ម្ដងទៀតជាមួយនឹងការចុច3ដងដំបូងយើងអាចបញ្ជាក់ចំណុចកណ្ដាលនិងទទឹងនៃរាង ellipse យើងអាចគូសស្កេចរូបរាង ellipse ដោយបញ្ជាក់កម្ពស់ចុច escape នៅលើ keyboard ហើយលុបរូបរាងទាំងអស់ដែលយើងបានអនុវត្តឥឡូវនេះយើងកំពុងអនុវត្ត comment sketch យើងកំពុងរៀននិងអនុវត្ត comment ផ្សេងៗដូចជា line ដើម្បីគូសបន្ទាត់ rectangle គូស circle arc polygon ellipse ដើម្បីគូសរង្វង់យើងមកបន្តអនុវត្ត comment slot comment slot អាចត្រូវបានគូសជា5វិធីខ្ញុំនឹងធ្វើការបង្ហាញពីវិធីសាស្ត្រគំនូរខុសៗគ្នាអាស្រ័យលើ comment ជាដំបូងជ្រើសរើស comment center to center slot ហើយសូមចុចចុចចុចជ្រើសរើសចំណុចកណ្ដាលមួយឬពីរនៃ slot ដូចខាងក្រោមយើងអាចគូររូបរាង slot ដោយបញ្ជាក់ទទឹងបានលើកនេះសូមជ្រើសរើស create slot overall slot ចុចចុចចុចលើកនេះយើងអាចឃើញថា slot ដែលយើងកំពុងព្យាយាមគូសមិនបានត្រូវបានគូសដោយកំណត់ចំណុចកណ្ដាលនោះទេប៉ុន្តែដោយបញ្ជាក់ចំណុចពីរដែលឆ្លងកាត់ slot និងទទឹងយើងមកបន្តគូស slot ដោយប្រើ comment create slot center point slot សូមចុចចុចចុចជ្រើសចំណុចកណ្ដាលនៃ slot ដូចខាងក្រោមយើងអាចមើលឃើញថារូបរាង slot ត្រូវបានបង្កើតដោយការជ្រើសយក center និងបញ្ជាក់ទទឹងរាងទាំងអស់ដែលបានគូរតាមរបៀបដូចគ្នានឹងមានរាងជា slot ប៉ុន្តែ slot អាចត្រូវបានបង្កើតតាមវិធីផ្សេងៗអាស្រ័យលើវិធីសាស្ត្រគូរសូមជ្រើសរើសទាំងអស់ចុច delete នៅលើ keyboard ដើម្បីលុបរូបរាងដែលយើងបានអនុវត្តមុននេះយើងមកអនុវត្តដោយ create slot 3 point arc slot សូមចុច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 លើកនេះយើងជ្រើសរើសសរុបចំនួន4ដងដើម្បីបង្កើត slot ដូចជាយើងគូស slot 3 point arc ដែរដូច្នេះហើយសូមចុចចុចចុច
ជ្រើសរើសសរុបចំនួន4ដងដើម្បីបង្កើតអាកមួយយើងអាចគូសរូបរាង slot ដោយបញ្ជាក់ទទឹងសម្រាប់អាកដែលបានបង្កើតបន្តទៀតមកយើងជ្រើសរើស create slot center point arc slot ហើយចុចយើងអាចជ្រើសរើសសរុបចំនួន4ដងដើម្បីគូសវាបានសូមចុចដងទៀតចុចវាបែបនេះយើងអាចបង្កើតរាង slot ផ្សេងៗដោយប្រើ command ផ្សេងៗទៀតបានចុច escape នៅលើ keyboard ដើម្បីបោះបង់ command ដែលបានដំណើរការចុច delete នៅលើ keyboard ដើម្បីលុបរូបភាពដែលយើងបានអនុវត្តមុននេះបន្ទាប់មកប្រសិនបើកលេចមើល command create យើងនឹងឃើញ command spline command spline នេះគឺជាផ្នែកមួយនៃ command ដែលកម្រប្រើទោះជាយ៉ាងណាក៏ដោយយើងមកអនុវត្ត command spline នេះជាមួយគ្នា command spline គឺជាខ្សែកោងសេរី command នេះត្រូវបានប្រើដើម្បីគូសខ្សែកោងដែលយើងចង់គូសដោយសេរីតោះជ្រើសរើស fit point spline ហើយគូសវាសូមចុចវាមើលទៅដូចជាបន្ទាត់ត្រង់ប៉ុន្តែពេលដែលយើងផ្លាស់ទីមក console ខ្សែកោងមួយត្រូវបានគូសចុងម៉ៅនោះយើងនឹងឃើញការផ្លាស់ប្ដូរខ្សែកោងអាស្រ័យលើចំណុចដែលយើងបានជ្រើសរើសវាត្រូវបានបញ្ជាក់ថាមានការផ្លាស់ប្ដូរខ្សែកោងផ្សេងៗសូមចុចដោយដែលបានបង្ហាញខាងក្រោមយើងអាចឃើញថាខ្សែកោងត្រូវបានផ្លាស់ប្ដូរដោយសេរីនិងគូសនៅក្នុងផ្នែកនោះ command spline គឺជា command នៃខ្សែកោងសេរីយើងមកអនុវត្តជាមួយ command control point spline ជ្រើសរើសខ្សែកោង spline ហើយចុចអាស្រ័យលើចំណុចដែលយើងបានជ្រើសរើសយើងនឹងឃើញខ្សែកោងដែលគូសនៅលើផ្នែកនោះជ្រើសរើសរូបរាងដែលយើងបានអនុវត្តហើយចុច delete នៅលើ keyboard ដើម្បីលុបវាទាំងអស់នេះយើងកំពុងរៀនអំពី command sketch ក្នុងកម្មវិធី Fusion 360 command sketch អាចត្រូវបានចាត់ទុកថាជាធាតុមូលដ្ឋានបំផុតនៅពេលបង្កើតរូបរាង 3D ដើម្បីគូរគំនូរ sketch យើងត្រូវតែគូររូប 2D ដែលច្បាស់លាស់និងត្រឹមត្រូវនៅពេលគូរគំនូរ sketch 2D យើងត្រូវតែអាចគូរគំនូរ sketch ពិតប្រាកដដែលយើងចង់គូរដោយប្រើ command ផ្សេងៗនៅកន្លែង create ក្នុង sketch mode នៅម៉ោងនេះពេលកំពុងមើលការបង្រៀនមាន command មួយចំនួននៅពេលប្រើ sketch យើងឃើញថាយើងអាចគូរតាមវិធីផ្សេងៗដោយប្រើ command ផ្សេងៗបានយើងនឹងមិនរៀន command connect curve និង point ក្នុងចំណោម command create នៅក្នុងពេលនេះនោះទេយើងមករៀនពី command text ដែលមានទីតាំងនៅខាងចុងក្រោយគេសូមចុចបង្កើតប្រអប់មួយដើម្បីសរសេរអត្ថបទប្រសិនបើយើងជ្រើសរើសចំណុច2ដើម្បីបង្កើតប្រអប់ផ្ទាំងថ្មីនឹងបើកឡើងនៅខាងស្ដាំយើងអាចកំណត់រចនាសម្ព័ន្ធការកំណត់ផ្សេងៗដូចជា type text font typeface ប្រសិនបើយើងបញ្ចូលអក្សរនៅក្នុងផ្ទាំង text ហើយចុចប៊ូតុង OK នោះអក្សរនឹងត្រូវបានបង្កើតឡើងមកខ្ញុំនឹងលុបវាម្ដងទៀតហើយពិនិត្យមើលផ្នែកនោះ
ជ្រើសរើស Text នៅក្នុង Command Create ដើម្បីបង្កើតប្រអប់មួយដើម្បីសរសេរអត្ថបទ វាមានសរសេរថា Sample Text ប្រសិនបើយើងវាយ Text 1 2 3 យើងនឹងឃើញអត្ថបទដែលកំពុងត្រូវបានបញ្ចូល នៅក្នុងផ្នែកនេះ យើងអាចផ្លាស់ប្ដូរពុម្ពអក្សរទៅជាពុម្ពអក្សរផ្សេងៗនៃជម្រើសរបស់យើងតាមរយៈ Font ជាធម្មតា យើងកែតម្រូវពុម្ពអក្សរដោយបញ្ចូលទំហំពុម្ពអក្សរ ប៉ុន្តែ Fusion 360 អនុញ្ញាតឲ្យយើងកែតម្រូវទំហំពុម្ពអក្សរដោយកែតម្រូវនៅកម្ពស់ពុម្ពអក្សរ ទំហំពុម្ពអក្សរបច្ចុប្បន្នត្រូវបានកំណត់ទៅ 10 មីលីម៉ែត្រ ប្រសិនបើយើងប្ដូរវិមាត្រនេះទៅជា 20 មីលីម៉ែត្រ យើងអាចឃើញថាវាបង្កើតអក្សរដែលមានកម្ពស់ 20 មីលីម៉ែត្រ ប្រសិនបើយើងប្ដូរវាជា 40 មីលីម៉ែត្រ យើងនឹងឃើញការផ្លាស់ប្ដូរទំហំពុម្ពអក្សរ នៅពេលយើងចុចប៊ូតុង OK យើងនឹងឃើញអត្ថបទកំពុងសរសេរ យើងអាចលុបអត្ថបទដោយជ្រើសរើសអក្សរដែលយើងបានអនុវត្ត ហើយចុច Delete នៅលើ Keyboard ពេលអនាគត នៅពេលបង្កើត Modeling 3D ដោយផ្អែកទៅលើគំនូរដែលមានវិមាត្រកំណត់ គំនូរ 2D Sketch នឹងត្រូវបានគូសជាមុន ការធ្វើ Modeling ត្រូវបានអនុវត្តដោយបញ្ចូល Sketch Mode គូសគំនូរ Sketch ដោយប្រើ Command Create ហើយបន្ទាប់មកចុច Finish Sketch ដើម្បីចេញពី Sketch Mode ឧទាហរណ៍ Create Rectangle Two Point Rectangle គូសចតុកោណកែង ហើយបន្ទាប់មកចុច Finish Sketch នៅផ្នែកខាងលើ នៅពេលយើងចុច Finish Sketch កន្លែង Sketch Menu Bar នឹងបាត់ពី Menu Bar នៅផ្នែកខាងលើ យើងអាចមើលឃើញថា Finish Sketch ត្រូវបានបាត់ វាអាចត្រូវបានគេគិតថាជាការបញ្ចប់ Sketch Mode ដែលគំនូរ Sketch ត្រូវបានគូស ការធ្វើ Modeling ត្រូវបានធ្វើឡើងដោយដំបូងគេគូសគំនូរ Sketch ហើយបន្ទាប់មកគូសរូបរាង 3D ដោយប្រើគំនូរ Sketch Command Sketch ដែលយើងបានរៀននៅពេលនេះអាចនិយាយបានថាជាផ្នែកមូលដ្ឋានបំផុតនៃការធ្វើ 3D Modeling មេរៀននៅថ្ងៃនេះបានមកដល់ទីបញ្ចប់ សូមអរគុណ